សួស្តីសូមណែនាំឲ្យស្គាល់នេះគឺបងឧសាជាបេះដូងរបស់អ្នកនិងជាសរីរាង្គដ៏សំខាន់មួយដែលមានតួនាទីច្របាច់ឈាមដើម្បីធ្វើឲ្យរាងកាយរបស់អ្នកមានកម្ដៅហើយអ្នកនឹងមិនអាចរស់បានទេប្រសិនបើគ្មានគាត់ត្រូវទេមែនហើយបងឧសារស់នៅក្នុងទ្រូងរបស់អ្នកហើយគាត់មានទំហំប្រហែលប៉ុនកណ្ដាប់ដៃរបស់អ្នកគាត់ចែកចេញជា4ថតគឺថតលើ2និងថតក្រោម2ថតលើសម្រាប់ទប់ឈាមមានអុកស៊ីសែនដែលហូរត្រឡប់ពីរាងកាយទៅសួតវិញទេចំណែកថតក្រោមសម្រាប់ទប់ឈាមក្រហមដែលមានអុកស៊ីសែនគ្រប់គ្រាន់ដើម្បីឲ្យបងឧស្សាហ៍ច្របាច់ចែកចាយទៅរាងកាយនិងសួតវិញអូខេឥឡូវសាកដាក់ដៃលើទ្រូងខាងឆ្វេងរបស់អ្នកទៅមើលមិនដែរនោះហើយគឺបងឧស្សាហ៍គាត់កំពុងតែលោតគាត់លោតជាង100,000ដងក្នុងមួយថ្ងៃហើយបំឈាមបានប្រហែល 7,600 លីត្រជារៀងរាល់ថ្ងៃព្រមទាំងចែកចាយទៅសរសៃឈាមក្នុងរាងកាយអ្នកដែលមានប្រហែលសរុប 97,000 គីឡូម៉ែត្រឯណោះវ៉ាវគាត់ពិតជាអស្ចារ្យមែនអេដឹងទេថាបងឧស្សាហ៍ព្យាយាមធ្វើការងារណាគាត់មិនដែលសម្រាកសូម្បីតែបន្តិចដូច្នេះសូមថែរក្សាគាត់ឲ្យបានល្អណាត្រូវចាំថាព្យាយាមឲ្យរាងកាយសកម្មជាមធ្យោបាយដ៏ល្អបំផុតក្នុងការជួយឯបងឧស្សាហ៍រឹងមាំហើយអ្នកនឹងមានសុខភាពល្អសូមជម្រាបលាជួបគ្នាពេលក្រោយធានារ៉ាប់រងព្យាបាលជំងឺបេះដូងរបស់ AIA នាំមកជូនលោកអ្នកដែរក្រុមហ៊ុនធានារ៉ាប់រងជីវិត AIA